បាទញាតិញោមក្នុង Facebook ទាំងអស់គ្នាស្ដាប់ការលាវនេះតើលឺដែរទេបាទអរញាតិញោមទាំងអស់គ្នាសូមអញ្ជើញបិទមយូតអំផោចូលកណ្ដាលតានបាត់ចេញបាត់ទៅបងចឹងយើងនឹងចាប់ផ្ដើមបាទបងចាស់ប្រូកណាកតែគុំគុំចាស់បាទញោមយត្តធោបាត់ឯនៅដេកលើញោមយត្តធោញោមយត្តធោជួយបាត់សំឡេងញោមហ៎ញោមយត្តធោណាលើគ្នានេះតាមមើលជាបឋមសូមថ្វាយបង្គំព្រះគុណព្រះរតនត្រ័យដែលជារតនៈដល់ដងឧត្តមប្រសាទពុះពុះក្នុងលោកហើយសេចក្តីគោរពជ្រះថ្លានឹងសូមរងម្ចាស់គ្រូទីចង្ងាយដល់សេចក្តីគោរពថ្វាយបង្គំពុះរងម្ចាស់គ្រូដែលបង្កប់វចរបញ្ញាសន្តិជាដែលជាគ្រូរបស់ខ្ញុំកណានេះជាគ្រូចារិកានិវត្តនៃរតនៈដោយសេចក្តីគោរពថ្វាយបង្គំចំពោះព្រះទេរៈគ្រប់ព្រះអង្គដែលបាននឹងកំពុងទស្សនាស្ដាប់មេរៀនព្រះអភិធម្មនៅក្នុងថ្ងៃនេះដែលជាថ្ងៃចុងសប្តាហ៍ត្រូវនៅថ្ងៃប្រហ័សទី13ខែកក្កដាឆ្នាំ2017ដែលត្រូវនៅថ្ងៃ5រោចខែស្រាឆ្នាំស័កពុទ្ធសករាជ2000ខែអាសាទេអត់ទោះមានខែស្រាប់ឯណបស័កពុទ្ធសករាជ2561វេលាមកជួបគ្នាសិកគ្នាសាជាថ្មីម្ដងទៀតនៅក្នុងថ្ងៃនេះគឺយើងនឹងនិយាយគ្នាអំពីមេរៀនព្រះអភិធម្មបន្តអំពី
លោភៈមូលចិត្តរបស់យើងតកតងនឹងសកាយតថេបាទយប់នេះយើងបន្តនៅពាក្យថាសកាយតថេដូច្នេះសកាយតថេនឹងគឺយើងនឹងត្រូវនិយាយគ្នាដែលជាធម៌របស់ពុទ្ធជនដែលត្រូវមានហើយយប់មិញយើងបាននិយាយគ្នាតកតងនឹងនិយតមច្ឆាតថេនិងអន្តគីកតថេ10យ៉ាងជាញោមអាចយកទៅមើលទិញសិក្សារៀនសូត្រអីចឹងទៅហើយយប់នេះក៏ស្មានបានដាក់នៅក្នុងក្រុមរបស់យើងហ្នឹងតកតងនឹងសកាយតថេក្តាស់ហ្នឹងមិនថ្មែនទៅសេទេគឺញោមចាក់គិតនូដែលញោមទៅសេឲ្យបង្ហោះក្នុង Facebook អាត្មាក៏ copy យកមកផុសមិនមែនទៅសេខ្លួនឯងទេយើងបោះញោមអ្នកទៅសេទេតែយកមកចែកគ្នាមើលទៅហើយអាត្មានឹងកាត់លើក្តារខៀនបន្ថែមដែលមានពាក្យបាលីនិងពាក្យប្រែហ្នឹងហើយពាក្យប្រែអីខុសគ្នាបន្តិចបន្តួចអីក៏ទៅតាមនឹងចឹងទៅអញ្ចឹងយើងរៀនតកតងនឹងមច្ឆាទិដ្ឋិអញ្ចឹងក៏យកមកនិយាយគ្នាដើម្បីឲ្យញាតិញោមនឹងបានដឹងណាហើយអ្នកប្រាថ្នាដើម្បីរួចផុតចាកទុក្ខអីនោះក៏បីយល់បើមិនទាន់ច្បាស់អំពីទិដ្ឋិទេគ្រប់សកម្មភាពនៃការធ្វើរបស់យើងគឺនឹងស្ថិតនៅក្នុងការយល់ខុសដោយមិនដឹងខ្លួនហើយងាយស្រួលនឹងការអូសនាំពីអ្នកដទៃខ្លាំងណាស់ពីព្រោះអ្នកសម្បូរដោយមច្ឆារដ្ឋិនឹងគឺខ្សោយដោយបញ្ញាជាប់ដាក់អវិជ្ជានិងភាពល្ងង់អញ្ចឹងគេឲ្យធ្វើអីក៏ធ្វើនឹងធ្វើអីក៏ធ្វើនឹងអញ្ចឹងទៅអត់មានមូលដ្ឋានគ្រឹះខ្លួនឯងនេះហើយជាឱកាសនៃការធ្លាក់ចូលទៅកាន់ផ្លូវខុសជារឿយរឿយចឹងយើងនៅក្នុងបីដកលេខ33ក្នុងខណ្ឌវិរវៈព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាមួយទេសៈភិក្ខុប្រៀបជាមួយអ្នកប្រាថ្នាទៅដល់គោលដៅនៃផ្លូវដ៏សុខសានកន្លែងដ៏សុខសាននោះព្រះអង្គប្រៀបធៀបជាមួយនឹងព្រះនិព្វានហ្នឹងមានចំណុចមួយក្នុងធម៌ហ្នឹងប្រៀបធៀបច្រើនយ៉ាងពិរោះប៉ុន្តែមានចំណុចមួយដែលព្រះអង្គប្រៀបធៀបជាមួយអ្នកដែលដើរផ្លូវប្រាថ្នាចង់ទៅកាន់ទីសុខហ្នឹងក៏ទៅសួរអ្នកដែលស្គាល់ផ្លូវអញ្ចឹងអ្នកដែលអត់ស្គាល់ហ្នឹងក៏សួរអ្នកស្គាល់ទៅអ្នកស្គាល់ក៏ប្រាប់ផ្លូវហ្នឹងថាដើម្បីណាទៅដល់គោលដៅកន្លែងសុខហ្នឹងអ្នកត្រូវដើរយ៉ាងនេះយ៉ាងនោះអ្នកទៅមុខទៅនឹងមានផ្លូវ2ផ្លូវបែកជា2ផ្លូវមួយទៅឆ្វេងផ្លូវមួយទៅខាងស្ដាំអ្នកចូលលះបង់នៅផ្លូវឆ្វេងចូលទៅកាន់ផ្លូវខាងស្ដាំហើយនៅក្នុងហ្នឹងមានបន្តទៅទៀតតែចាប់យកអត្តន័យមួយដែលព្រះអង្គសម្ដែងថាផ្លូវបែកជា2ជាតួនៃវិជិកិច្ឆាសក្តីសង្ស័យហើយផ្លូវឆ្វេងគឺមានដោយមច្ឆាទិដ្ឋិហ្នឹងជាដំបូងហើយផ្លូវស្ដាំគឺជាការផ្ដើមឡើងដោយសម្មាទិដ្ឋិជាដំបូងដូច្នេះ
បើសិនជាមិនយល់ច្បាស់អំពីមច្ឆាទិដ្ឋិនឹងទេនឹងមានការប្រកាន់ខុសអខុសថាត្រូវត្រូវថាខុសនឹងប្រកាន់មាំដោយខ្លួនឯងដោយមច្ឆាទិដ្ឋិនឹងមិនដឹងខ្លួននឹងចា នឹងចឹងព្រះអង្គថានឹងឯងជាផ្លូវខាងឆ្វេងត្រលះចោលទៅណាយើងធ្លាប់និយាយខ្មែរយើងថាណានិយាយស្ដាប់គ្នានឹងនិយាយស្ដាប់យើងគេថាមនុស្សឆ្វេងណាមនុស្សឆ្វេងឆ្វេងនិយមនិយាយចេះស្ដាប់គ្នានឹងយើងនិយាយចឹងនៅក្នុងធម៌ហ្នឹងព្រះអង្គប្រៀបចឹងដែរគឺមច្ឆាទិដ្ឋិហ្នឹងជាផ្លូវខាងឆ្វេងចឹងកុំទៅអីគឺបែរទៅផ្លូវខាងស្ដាំប៉ុន្តែដើម្បីឲ្យដឹងថាតើផ្លូវឆ្វេងខុសឬក៏ផ្លូវស្ដាំត្រូវណាបើយើងគិតពីផ្លូវយើងដើររាល់ថ្ងៃនៅស្រុកខ្មែរយើងយើងដើរផ្លូវស្ដាំយើងថាត្រូវបើកឡានខាងស្ដាំប៉ុន្តែមានប្រទេសខ្លះគេបើកខាងឆ្វេងអីចឹងទៅអាស្រ័យទៅលើប្រទេសអញ្ចឹងវាអាស្រ័យទៅលើស្ថានភាពប៉ុន្តែព្រះអង្គទ្រង់ត្រាស់សម្ដែងក្នុងហ្នឹងឆ្វេងនិងស្ដាំនឹងជាតួនៃមច្ឆាទិដ្ឋិខាងឆ្វេងហ្នឹងគឺជាមច្ឆាទិដ្ឋិខាងស្ដាំដែលផ្ដើមដោយសម្មាទិដ្ឋិអញ្ចឹងដើម្បីដឹងថាតើផ្លូវណាខុសផ្លូវណាត្រូវអាឆ្វេងខុសឆ្វេងត្រូវគឺតើយើងសិក្សាថាតើខាងណាខុសខាងណាត្រូវឲ្យពិតប្រាកដបើយើងអត់ដឹងថានឹងខុសផងតើយើងលះបង់មិនកើតអញ្ចឹងយើងសិក្សាក្នុងទីនេះលម្អិតលម្អានបន្តិចនៅក្នុងមច្ឆាទិដ្ឋិມັນជាអស់អីទេយើងមានចំណុចត្រូវនិយាយគ្នាច្រើនណាក្នុងមច្ឆាទិដ្ឋិបន្តមកចែកធំធំមកនិយាយគ្នាដើម្បីឲ្យញាតិញោមហ្នឹងបានយល់ហើយនឹងកែប្រែហើយនឹងតាមដានសង្កេតពិនិត្យតកតងនឹងតួនៃទិដ្ឋិផ្សេងៗដែលកើតឡើងនឹងប្រកាន់ខុសរបស់មនុស្សម្នាក់ម្នាក់រាល់ថ្ងៃហ្នឹងឯងហ្នឹងហើយថ្ងៃនេះដូចពីរអឺ MBC នេះធ្លាក់រងថ្ងៃនឹងខ្ជិលកាន់ជិះដាក់នៅនេះទៅគេរបូតអឺចឹងញាតិញោមកំថាថ្ងៃនេះមុខដូចមិនសូវស្រស់អីចឹងដូចថ្ងៃនេះដូចអត់សូវមាន power ទេញាតិញោមដូចមកជិះរៀងមកមិញមកម៉ាំងមិនទេអឺអត់មាន power អត់សូវមានកម្លាំងកំហែងហ្នឹងឯនេះក្តាសាយប្រហែលថ្ងៃអត់សូវស្រួលខ្លួនអញ្ចឹងអឺបន្តទៅយើងនឹងនិយាយអំពីតកតងនឹងសក្កាយតិដ្ឋិអ្វីទៅជាសក្កាយតិដ្ឋិហើយមានសភៅផ្សេងផ្សេងសភៅថៃអីលោកទសេដាក់ជើងកហើយសភៅមួយចំនួនក៏ដាក់ជើងកហើយសភៅមួយចំនួនក៏អត់ជើងកអាត្មាក៏មិនច្បាស់អំពីជើងកនិងអត់ជើងកនឹងដែរប៉ុន្តែឃើញសក្តីប្រែដូចតែគ្នាហើយអាត្មាក៏ធ្លាប់ទសេមានជើងកដែរសកជើងកស្អាតនឹងយោប៉ុន្តែដល់មើលវចនានុក្រមរបស់សម្ដេចលោកអត់ដាក់មានជើងកហងអត់ដាក់មានជើងកផងដូច្នេះអឺមិនអាត្មាមិនហ៊ានអាកាត់ថាតម្រួតខុសអត់តម្រួតបានត្រូវទេតែយោងតាមរបស់សម្ដេចអាត្មាកែតាមរបស់សម្ដេចវិញទៅ
ហ្នឹងហើយព្រោះសម្ដេចលោកចេះបល័យច្រើនអញ្ចឹងក៏យកតាមសម្ដេចព្រះសង្ឃរាជតែម្ដងទៅគឺអត់មានជាងកទេអញ្ចឹងនៅក្នុងថ្ងៃនេះយើងនឹងបន្តអំពីសកាយតិដ្ឋិសកាយតិដ្ឋិនេះគឺជាតិដ្ឋិរបស់ពុទ្ធជនទាំងឡាយដែលមិនដឹងច្បាស់នៅធម៌ក៏តែងតែប្រកាន់នៅក្នុងខណ្ឌ5ហ្នឹងយកមកធ្វើជារបស់ខ្លួនដូចជាលោភៈមូលចិត្តឯកាឡើងក្នុងមេរៀនរបស់យើងហ្នឹងយើងលើកតកតងនឹងអូឆេតតិដ្ឋិឬក៏សសតតិដ្ឋិនិយតមជ្ឈាតិដ្ឋិអន្តគីកតិដ្ឋិឬក៏តិដ្ឋិណានានៅក្នុងប្រព័ន្ធតកបិកតិដ្ឋិឬក៏អបរន្តកបិកតិដ្ឋិណាទាំងអស់ហ្នឹងតិដ្ឋិទាំងអស់ហ្នឹងគឺកើតឡើងជាមួយនឹងលោភៈមូលចិត្តដែលមានការប្រកាន់ខុសផ្សេងផ្សេងទៅហើយការដែលប្រកាន់ខុសរបស់បុគ្គលទាំងនោះក៏ជាប់ទៅដោយសកាយតិដ្ឋិនឹងដែរដែលមានការប្រកាន់និងហួងហែងចំពោះខណ្ឌទាំង5ហ្នឹងណាខណ្ឌ5ហ្នឹងញាតិញោមចេះហើយគឺរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌដែលសត្វលោករាល់ថ្ងៃហ្នឹងវៃវៃគឺធ្វើអីក៏ដោយសំបីធ្វើបន់ហ្នឹងហើយរៀនធម៌ស្ដាប់ព្រះធម៌ធ្វើអីក៏ដោយក៏មិនចោលវៃវៃគឺដើម្បីខ្លួនដោយប្រកាន់ទៅលើខណ្ឌទាំង5ហ្នឹងប្រកាន់ថារូបជារបស់ខ្លួនសញ្ញាជារបស់ខ្លួនសង្ខារជារបស់ខ្លួនវិញ្ញាណជារបស់ខ្លួនដូច្នេះហើយឆ្លោះគ្នាអីហ្នឹងក៏បើអត់មានយើងទេបើដកតែយើងចេញតើមានការប្រកាន់ការឆ្លោះអីនឹងទៀតតើមានដែរឬទេថាអត់ទេហើយមនុស្សទាំងអស់ដែលមានការឆ្លោះការប្រកាន់ការហួងហែងការចំណែនការនិន្ទាស្អប់ទើសទាស់ហ្នឹងហើយពេញមិនត្រូវចិត្តយ៉ាងនេះយ៉ាងនោះក៏ស្អប់ក៏ស្រឡាញ់ក៏ប្រកាន់ក៏ហួងហែងអីទាំងអស់ហ្នឹងថាមកពីចាប់យកនៅខណ្ឌទាំង5ហ្នឹងមកជារបស់ខ្លួនយកមកដើរតួជាឧបាទានហើយក៏ធ្វើការប្រកាន់ឡើងទៅជាកាមឧបាទានទៅជាទិដ្ឋុបាទាននេះតួនៃមជ្ឈាទិដ្ឋិដើរតួជាទិដ្ឋុបាទានហ្នឹងប្រកាន់នៅក្នុងខណ្ឌ5ហ្នឹងយកមកជារបស់ខ្លួនបានបង្កើតទៅជាសកាយតិដ្ឋិសកាយតិដ្ឋិហ្នឹងគឺជាការយល់ខុសការប្រកាន់ខុសនៅក្នុងកាយហ្នឹងសកាយក្នុងទីហ្នឹងសំដៅទៅលើខណ្ឌ5ណែដែលដើរតួជាសកាយតិដ្ឋិសកាយតិកើតឡើងព្រោះរូបខណ្ឌមាន4សកាយតិដ្ឋិដែលកើតឡើងអាស្រ័យវេទនាខណ្ឌមាន4សកាយតិដ្ឋិដែលអាស្រ័យនឹងសញ្ញាខណ្ឌមាន4សកាយតិដ្ឋិដែលអាស្រ័យនឹងសង្ខារខណ្ឌមាន4និងសកាយតិដ្ឋិដែលអាស្រ័យវិញ្ញាណខណ្ឌនឹងឯងមាន4ហើយនៅក្នុងហ្នឹងយើងនឹងចែកឲ្យអស់ទៅហើយនឹងបំបែកជាប់ជាមួយនឹងសសតតិដ្ឋិនិងឧឆេតតិដ្ឋិហើយយើងបំបែកឲ្យច្រើនជាងដឹងតទៅទៀតទៅនៅក្នុងសកាយតិដ្ឋិហ្នឹងមិនមែនសរុបដាច់ខ្លីមាន4ប៉ុន្តែ
នៅក្នុងការប្រកាន់របស់រូបហ្នឹងយើងអាចគុណទៅច្រើនជាងហ្នឹងទៀត4ហ្នឹងយើងចែកទៅជា112ណាវេទនាខណ្ឌហ្នឹង4ហ្នឹងយើងចែកទៅជា72យើងចែកទៅ20វេទនាសញ្ញាយើងចែកទៅ24សង្ខារយើងចែកទៅមាន24វិញ្ញាណខណ្ឌចែកទៅមាន24អីតទៀតទៅយើងឃើញថាកណ្ដសកាយតថេតួធំហ្នឹង20ប៉ុន្តែបញ្ជាក់ញាតញោមថាក្នុងមួយមួយហ្នឹងយើងបំផៃទៅទៀតហើយឃើញច្រើនជាងហ្នឹងតទៀតថាតើវាប្រកាន់អីក៏ច្រើនអស់ម្លឹងបានទេណាញោមញាតញោមមិនតិចទេអញ្ចឹងវាពាក់ព័ន្ធគ្នាច្រើនណាស់មុនទៅមុខយើងនិយាយពីកន្លែងហ្នឹងឲ្យច្រើនតិចទៅណាសកាយតថេអវចនានុក្រមលោកអត់ដាក់ជើងកទេប្រុសវចនានុក្រមមកសម្ដេចណាបិណ្ឌសភៅឃើញដល់ច្រើនទៅសេសភៅរបស់លោកគ្រូអគ្គបណ្ឌិតដោយរៀបរៀងដោយឧបាសកកំអូនហ្នឹងអត់ដាក់អត់មានទេហើយសភៅថៃដាក់មានហើយសភៅស្អី3 4ទៀតនោះឃើញតាក់សិតតែមានឃើញមានច្រើនជាងអត់ប៉ុន្តែអាត្មាឆែកវចនានុក្រមសម្ដេចអត់ឃើញមានអញ្ចឹងអាត្មាទៅសេតាមសម្ដេចទេមិនហ៊ានបដិសេធថាណាខុសណាត្រូវទេអាត្មាសេតាមសម្ដេចចុះបើសិនជាខុសឲ្យខុសជាមួយសម្ដេចចុះចឹងញាតិញោមមើលចំណុចរបស់សកាយតិធិ20សកាយតិធិ20គឺទី1រូបังអត្តតោសមនុបស្សតិយល់អ្នកយល់ខុសនឹងយល់ថារូបនឹងឯងជាយើងណារូបហ្នឹងណាគឺរូបអខណ្ឌហ្នឹងយល់ថារូបខណ្ឌនឹងឯងជាយើងណារោសអ៊ូបោសអំអតចឹងតតដាក់ស្រអោសមោណោសអ៊ូបោសចឹងសតស្រអេរូបังអត្តតោសមនុបស្សតិយល់ថារូបនឹងឯងជាយើងហ្នឹងហើយអញ្ចឹងអ្នកតែគេយល់ហ្នឹងគឺគេយល់អញ្ចឹងឯងមិនគេយល់ទេយើងនឹងឯងយល់ថាអញ្ចឹងយត់យោមានតនអសកាយតិថេណាហើយសកាយតិថេហ្នឹងគឺមាននៅក្នុងពុទ្ធជនយើងនឹងឯងណាឲ្យតែពុទ្ធជននៅទាំងអស់ហ្នឹងទាំងមិនថាពុទ្ធជនល្អពុទ្ធជនមិនល្អទេគឺពុទ្ធជនព្រោះពាក្យពុទ្ធជនហ្នឹងវាមាន2ប្រភេទមានតតែពុទ្ធជនល្អបានអត់មានពុទ្ធជនមិនល្អបានមានអីអត់ទេមានទាំងពីរហ្នឹងអញ្ចឹងយើងទាំងអស់គ្នាយើងចាត់ទុកថាជាពុទ្ធជនល្អហើយពីរប្រភេទអន្តរពុទ្ធជនហើយនឹងកល្យាណៈពុទ្ធជន
ណាសរដោយបាក់មើលតែខ្ញុំណាបន្តិចហ្នឹងខ្ញុំចេះអន្តរប្រតិជនហើយហ្នឹងកល្យាណប្រតិជនអញ្ចឹងប្រតិជនទាំងពីរហ្នឹងប្រតិជនអន្តរប្រតិជនគឺប្រតិជនដែលមិនសូវល្អឬក៏យើងថាមិនល្អនឹងតែម្ដងអន្តណាអន្តរហ្នឹងណាយើងអាចថាអន្តអញ្ចឹងបានខ្មែរយើងនិយាយថាអន្តអន្តរហ្នឹងគឺថាវាមិនល្អនឹងហើយងងឹតញាតិញោមខាងណាបិទមញូតផងបើសូមឲ្យក្រឹកក្រប់អីអំផោញោមខាងណាឡងសំឡេងខ្មែរចូលមកវិញអញ្ចឹងធិជនទាំងពីរហ្នឹងគឺនៅមានសកាយតិដ្ឋិទាំងពីរគ្រាន់ថាគណៈខ្លះគណៈខ្លះដែលកល្យាណធិជនចិត្តជនល្អអញ្ចឹងទៅបានចេះបានដឹងបានស្ដាប់បានរៀនអញ្ចឹងទៅយើងកាត់បន្ថយខ្លះអញ្ចឹងទៅណាមិនជាសូវអីហួងហែងអីប្រមាណទេប៉ុន្តែដែលថាអត់ហ្មងគឺមែនទេហើយអាត្មាអ្នកប្រៀនហ្នឹងក៏យល់ដឹងថាហ្នឹងវាជាសកាយតិដ្ឋិជាទូមច្ឆាតិដ្ឋិហើយសួរអាត្មានឹងអស់ហើយនៅដូចតែគ្នាហ្នឹងតែគ្រាន់តែគណៈខ្លះដែលយើងបានអប់រំចម្រើននឹងកំណត់ដឹងទៅក៏យើងស្រាកស្រាលនៅមហាកសលកើតចិត្តជាកសលកើតសតិស្មារតីដឹងខ្លួនកើតទៅក៏ការប្រកាន់នៅក្នុងរូបហ្នឹងក៏មានការកាត់បន្ថយអញ្ចឹងទៅហើយយើងសង្កេតឧស្សាហ៍សង្កេតទៅឃើញណាព្រោះនេះវាកើតជាមួយនឹងលោភៈមូលចិត្តហ្នឹងសង្កេតទៅឆាប់ឃើញណាឥឡូវយើងសង្កេតឃើញងាយងាយណាឧទាហរណ៍ឥឡូវនេះអ្នកប្រើ Facebook ច្រើនប្រើ Facebook ទាំងប្រសង់ទាំងញាតិញោមប្រសង់ក៏មាន Facebook ញាតិញោមក៏មាន Facebook ឥឡូវយើងសង្កេតអ្នកផុស Facebook ហើយអ្នកផុសសង្កេតឃើញគេសង្កេតឃើញអ្នកផុសច្រើនជាងគេគឺខ្មែរយើងនឹងតែម្ដងអែសម្បោផុសហើយភាគច្រើនផុសរូបខ្លួនឯងតម្រូវយករូបអ្នកដតីមកផុសអាចសៀអីព័ត៌មានខ្លះតែផុសរូបខ្លួនឯងនឹងឯងមានអីទេផុសដើម្បីចែកបនចែកអីយ៉ាងទៅក៏ប៉ុន្តែយើងសង្កេតមើលឲ្យឃើញពីតួនៃលោភៈហើយតួនៃការប្រកាន់មមនៅក្នុងរូបរបស់យើងហ្នឹងយើងមើលតាមរយៈនៃការផុសរូបណាយើងមើលទៅផុសទៅឃើញណាស្រាប់តែនៅក្នុងរូបហ្នឹងមើលទៅថតមកស្រាប់តែប្រើគេថតស្រាប់អត់សូវជាប់យើងឬក៏រូបយើងហ្នឹងអត់ស្អាតអត់ហ៊ានផុសឯងខឹងអញ្ចឹងតែខ្លះក៏យកទៅ edit បន្ថែមឃើញនឹងស្អាតតិចបានផុសហើយបើថាឃើញទៅស្អាតហើយចាប់ដើមផុសណាផុសហើយនឹងមើលតាមដានសកម្មភាពមើលផលិតឯងផងណាណារូបមិនស្អាតទៅមិនដោះហើយរូបស្អាតជាប់ពាក់នៅក្នុងរូបហ្នឹងហើយបើឃើញគេ like គេមិនអើយ cute ណាស់ណោះស្អាតណាស់ណោះណាល្អណាស់ណោះយីនេះហើយលើគេប្រើពាក្យប៉ុណ្ណឹងមកនិយាយពីក្នុងចិត្តហ្នឹងវាមិនអញ្ចឹងយើងអាចសង្កេតពិនិត្យបានថាតើយើងអត់ឬយើងមានតាមរយៈនៃអារម្មណ៍ដែលពណ៌ត្រូវហ្នឹងឧទាហរណ៍ងាយៗពីរឿងផុសរូបហ្នឹងណា
ដែលយើងប្រកាន់ថារូបជាយើងនឹងដែរអត់អញ្ចឹងចាប់ដើមពេលហ្នឹងគេនិយាយអូអ្នកបងខ្ជូតតែឥឡូវហ្នឹងបែកគ្នា4 5ឆ្នាំហើយផុសរូបមើលនៅស្អាតជាងមុនទៀតឥឡូវហ្នឹងហ្នឹងហើយហើយថ្ងៃមុនញោមគុណមាលីគាត់ឃើញអាត្មាដាក់រូបតាម YouTube ហ្នឹងហើយនេះញោមនៅក្នុងនឹងស្រាប់ហើយណាអាត្មាដាក់រូបរៀងក្មេងញោមទៅសារថាអឺលោកម្ចាស់ដាក់រូបហ្នឹងដូចមិនមែនសំគ្រូអវិធម្មដូចជារូប baby ហ្នឹងហើយរូប baby រូបហ្នឹងប្រហែលជា5 6ឆ្នាំមុនប្រហែលជាខ្ទង់23ឆ្នាំហ្នឹងឥឡូវអាត្មាចូល28ឆ្នាំថ្មីហ្នឹងហើយអញ្ចឹង28រូបហ្នឹងប្រហែលជា5ឆ្នាំមុនអញ្ចឹងហ្នឹងហើយរូបហ្នឹងមិនមែនបច្ចុប្បន្នទេគឺរូបពីអតីតអញ្ចឹងយើងសង្កេតពិនិត្យភ្លាមដើម្បីដឹងថាតើពេលដែលគេនិយាយមកហ្នឹងចិត្តរបស់យើងយ៉ាងម៉េចអកុសលចិត្តនិងកុសលចិត្តដឹងខ្លួនភ្លាមនៅរាល់ការសរសើររាល់ការនិយាយមកលើយើងណាគឺយើងសង្កេតពិនិត្យទៅយើងឃើញហ៎ឡាយច្រើនផុសរូបហ្នឹងគេសរសើរច្រើនគេខមមិនច្រើនគេសរសើរច្រើនតែចិត្តរបស់យើងយ៉ាងម៉េចហ្នឹងហើយថ្ងៃក្រោយផុសទៀតថ្ងៃក្រោយផុសទៀតអោឲ្យបានថតរូបរាងស្អាតថ្ងៃក្រោយផុសទៀតបើមិនអានផុសទេថាមិនសួរក្នុងចិត្តឯងបានខំថតយ៉ាងស្អាតហើយបើមិនបានផុសអីចឹងណាចឹងសង្កេតពិនិត្យទៅយើងឃើញហើយថាតើវាមិនហ្នឹងងាយស្រួលហ៎សង្កេតបើថតទៅគេរិះគន់ថាអញ្ចឹងចុះថ្ងៃក្រោយលែងហ៊ានផុសហើយវាអត់ស្អាតអីចឹងទៅបានអេឌីតបានអីចឹងទៅអញ្ចឹងបានថាកាមេរ៉ារាល់ថ្ងៃនេះកុំជឿទុកចិត្តមុខអីពេកពេកខ្លះមុខសិតតែមុនហ្នឹងបន្តថតទៅឡើងខ្ចីញ៉ៃអីចឹងទៅប៉ុន្តែការពិតគេទៅសើស្អាតស្អាតមុខយើងវាយ៉ាងម៉េចវាអញ្ចឹងមិនមែនអាស្រ័យលើគេទៅសើអីវាមិនអញ្ចឹងចឹងក្រានតែបញ្ជាក់ថាដើម្បីសង្កេតពិនិត្យថតរូបក៏អញ្ចឹងដែរក្នុងរូបទាំងអស់ហ្នឹងឧទាហរណ៍ក្នុង5នាក់ហ្នឹងមើលទៅឃើញរូបរបស់ខ្លួនឯងនៅក្នុងហ្នឹងស្អាតអីចឹងទៅតែងាយពេញចិត្តអត់ឲ្យគេប្រហោះទៅបើអត់ស្អាតកុំហើយបើថាថតក្នុងរូបហ្នឹងសម្លឹងមើលថតបើក្នុងហ្នឹងមានយើងនៅក្នុងហ្នឹងមើលរៀងយូរបន្តិចបើថាអត់មានយើងក្នុងហ្នឹងទេអត់ទៅមើលអត់មានអញនៅក្នុងហ្នឹងផងណាអញ្ចឹងមិនថារាល់ថ្ងៃហ្នឹងមិនមែនថាពាក្យហ្នឹងវាមិនមែនស្អីជាខុសអីធ្ងន់ធ្ងរអីទេប៉ុន្តែយើងក្រាន់សង្កេតពីលោវៈមូលចិត្តយើងអ្នកធ្វើបុណ្យវាអីទៀនធម្មតាហ្នឹងអញ្ចឹងមិនថាអន្តរពុទ្ធជននិងកល្យាណពុទ្ធជនហ្នឹងវាមានទាំងពីរហ្នឹងទាំងអន្តរពុទ្ធជនទាំងកល្យាណពុទ្ធជនទាំងពុទ្ធជនដែលមិនល្អនិងពុទ្ធជនល្អសកាយតិដ្ឋិនេះគឺមានដូចគ្នាអញ្ចឹងចំណុចទី1វិលមកវិញកណ្ដា5ញាតិញោមរៀងសង្កេតពិនិត្យយ៉ាងណាយ៉ាងណាការរឿយរឿយដឹងខ្លួនច្រើនណាស់ទី1បើកាន់ថារូបជាយើងស្ពើខ្លះលោកថារូបជាខ្លួនអីអញ្ចឹងណាណាពួកពាក្យយើងនឹងវាពាក្យខ្លួននេះវាណាពាក្យបាលីប្រែមកឲ្យយើងស្រួលស្ដាប់ទៅទេដែលពាក្យយើងនេះណាក្នុងភាសាអង់គ្លេសនិងក្នុងភាសាបាលីអាចជាពហុវចនៈណាប្រើជាមួយមនុស្សច្រើនគ្នាណា we មិនមែន i ទេអញ្ចឹង
ក្នុងនេះគាត់ថាប្រែឲ្យស្រួលស្ដាប់ទេប្រែយើងក្នុងសភៅហ្នឹងគេប្រែតែយើងអាត្មាប្រែតាមគេដែរទៅអញ្ចឹងនៅក្នុងបាលីតាឡើងមួយយ៉ាងមួយយ៉ាងដែលយើងទាំងឡាយគេនោះអញ្ចឹងដើម្បីដឹងពហុវចនៈក្នុងបាលីដល់យើងទាំងឡាយទៀតអញ្ចឹងយើងនេះយើងនឹងសំដៅទៅលើខ្លួនបាទបុគ្គលម្នាក់អញ្ចឹងក្នុងគណៈនឹងអ្នកដែលកាន់ប្រកាន់ថារូបជាយើងអញ្ចឹងរូបនឹងឯងជាយើងរូបនឹងរូបជាយើងទី2យល់ថារូបវ័នតាំងវាអត្តានឹងយល់ថាយើងនឹងឯងមានរូបណាប្រកាន់ថាអញ្ចឹងថាយើងនឹងទូខ្លួនឯងហ្នឹងណារូបហ្នឹងជាយើងហើយរូបហ្នឹងរូបប្រខណ្ឌណាញាតិយើងក្នុងទីនេះពុកនិយាយហ្នឹងខ្មែរអ្នកបាត់វងកញ្ចក់អញ្ចឹងក្នុងមេរៀនកំពុងនិយាយនេះ4នេះគឺប្រកាន់នៅក្នុងរូបប្រខណ្ឌអញ្ចឹងគាត់យល់ថារូបប្រខណ្ឌហ្នឹងឯងជាខ្លួនគាត់ឬក៏ខ្លួនញាតិញោមហ្នឹងខ្លួនញាតិញោមពុកស្ដាប់ហ្នឹងញោមប្រកាន់ថារូបហ្នឹងជាយើងទី2មានអាយើងហ្នឹងនៅក្នុងរូបប្រខណ្ឌហ្នឹងទៀតរូបប្រខណ្ឌហ្នឹងជារបស់យើងហើយមានអាយើងនៅក្នុងរូបហ្នឹងទៀតឃើញទេទី2ហ្នឹងគឺថារូបវ័នតាំងអត្តានឹងគ្រោស្រអ៊ូបវណូយើងតសអំវស្រអាហើយអតយើងតសអាណូសអំគឺយល់ថាយើងនឹងឯងមានរូបបាទទី3អត្តានិណាញាតិញោមកន្លែងនេះនិណាអត្តានិមែនណឹងឯងញាតិញោមឲ្យលោកច្រឡំអត្តានិណាអត្តានិវារូបੰយល់ថារូបនឹងឯងនៅក្នុងយើងណាវាថែមួយទៀតយើងរូបជាយើងមកយ៉ាងខ្ញុំដាច់អ៊ីនធឺណិតទៀតហើយអំផោញាតិញោមនៅលើឯបងញោមក្នុង Facebook នៅលើឯបងដាច់បែបដែរអ្នកទាំងអស់គ្នាមិញដាច់អ៊ីនធឺណិតតិចអូខេណាមអញ្ចឹងបន្តទៅទៀតបើលឺហើយបន្តទៅដែលប្រកាន់ចំណុចទី3នេះអត្តានិវេរូបੰងយល់ថារូបខណ្ឌហ្នឹងអារូបហ្នឹងរូបខណ្ឌហ្នឹងគឺមាននៅក្នុងយើងទៀតហ្នឹងហើយមាននៅក្នុងខ្លួនយើងណាមានរូបហ្នឹងនៅក្នុងយើងអញ្ចឹងពីរនេះពាក្យណារូបហើយនឹងយើងឬក៏យើងនេះគឺស្មើនឹងខ្លួននឹងឯងអញ្ចឹងពាក្យហ្នឹងគាត់បែងចែកអត់ដាច់ពីគ្នាគឺចាប់យកអារូបហ្នឹងជាមួយនឹងខ្លួនហ្នឹងគាត់ថាអាយើងហ្នឹងផ្សេងអារូបខណ្ឌហ្នឹងផ្សេង
ហ្នឹងហើយតិចញាតិញោមរាល់កន្លែងមជ្ឈដ្ឋិអត់ឃើញណាណារាល់កន្លែងចឹងគាត់ប្រកាន់អញ្ចឹងមជ្ឈដ្ឋិដែរទីរាល់ការប្រកាន់កន្លែងហ្នឹងអត់ឃើញអញ្ចឹងបែងចែកឲ្យយល់ថាតណ្ហាជាយើងតណ្ហាជារូបតើយើងមាននៅក្នុងរូបមែនអត់ណាតើរូបនឹងជាយើងមែនអត់យើងនឹងឯងមានរូបដែរអត់ហើយរូបនឹងនៅក្នុងខ្លួនយើងដែរអត់ហើយយល់ថាយើងនៅក្នុងរូបនឹងតើមានយើងនៅក្នុងរូបនឹងមែនដែរអត់ហ្នឹងចឹងឥឡូវសួរញាតិញោមបន្តិចណាកន្លែងណាដែលយើងគិតថាជាតួនៃមច្ឆាទធិរូបណៃដាច់ហើយញាតិញោមក្នុង Facebook លឺហ៎អាអាមកឃើញនៅតែឃើញបងចូលបណ្ណាអីនៅក្នុងហ្នឹងតារូបគេដាក់មកក្នុង Facebook ថាម៉េចញោមគេហ្នឹងរូបក្តារខៀនវានៅតែក្តារខៀនហ្នឹងវាមិនទៅណាសំខាន់ឃើញកាយវិការអាត្មាដែរអត់ហើយមើលក្នុង Facebook ឡើងឃើញតែ click មុនប្រហែលនាទីបាទហ្នឹងឯងណាមករូបស្អីមកចាប់បាត់ទៅវាហើយចុចបាត់ហើយមកចាំអូមិនឃើញតែឡើយខ្ញុំឃើញតែកំពុងតែឃើញឃើញតែឃើញតែឃើញឬកាយវិការលោកគ្រូក៏ទៅតាមតែអត់ចាំទេហើយមកពីអ៊ីនធឺណិតបងអីចឹងណាបាទអញ្ចឹងមានអ្នកឃើញហើយអត់អីអញ្ចឹងអាត្មាសុំសួរញោមយទ្ធោបន្តិចណាញោមយទ្ធោនៅលើហ៎អាអាត្មាសួរថាតកតងចំណុចទី3អត្តានិវេសរូបੰអ្នកយល់ថារូបនៅក្នុងយើងតើកន្លែងណាជាតួមច្ឆាទធិព្រោះតួមច្ឆាទធិថារូបក្នុងខ្លួនយើងព្រោះមកយល់លំចាស់គ្រូតែកណាដឹងថាវាមិនត្រូវតួហ្នឹងគឺសួរថាតើរូបហើយនឹងយើងជាមួយឬក៏ផ្សេងគ្នាវារូបរូបហ្នឹងវារូបហើយនឹងវាផ្សេងដូចផ្សេងគ្នាលោកចាឥឡូវរាល់ថ្ងៃញោមញោមយទ្ធោមានរូបប្រខណ្ឌណាហើយរូបខណ្ឌហ្នឹងមាននៅក្នុងញោមញោមយទ្ធោហ្នឹងមានអត់មានរូបនៅក្នុងញោមយទ្ធោហ្នឹងអត់មានក៏ទៅតាមបញ្ញត្តិបញ្ញត្តិមានតាមបញ្ញត្តិគឺតាមតែយើងមានរូបឥឡូវញោមមានរូបនៅក្នុងខ្លួនអត់អញ្ចឹងមានហើយចាករអើចាននេះគេដាក់តែរូបនៅក្នុងយើងតែតណាជាមច្ឆារដ្ឋិមកពីយើងកាន់ថារូបខ្លួនហ្នឹងឯងជាមច្ឆាទិដ្ឋិឯងនោះអញ្ចឹងមកមើលឃើញនេះឃើញម៉ែឃើញអីឃើញប្រពន្ធហ្នឹងហ្នឹងជារូបហ្នឹង
ហាមិនខ្ញុំព្រោះឃើញអីឃើញម៉ែមកឃើញប្រពន្ធហ្នឹងកូនហ្នឹងឃើញតែរូបហ្នឹងឃើញតែមានរូបហ្នឹងឃើញតែរូបហ្នឹងអីតាណាជាមច្ឆាទិដ្ឋិឡើងរូបនៅក្នុងយើងហ៎យើងនៅក្នុងរូបហ៎តអាហ្នឹងយើងយល់ថាអញ្ចឹងតែវាខុសចង់រកចំណុចខុសតាណាដែលថាខុសមកពីយើងប្រកាន់ថាយើងនៅក្នុងរូបហ្នឹងលោកចាស់ចំណុចណាហ្នឹងគឺពិតវាជាបបតគឺអត់មានអត់តែពេលខ្ញុំថារូបនឹងជារបស់យើងអាហ្នឹងឯងខុសខាងលោកចាស់រូបនឹងជារបស់យើងតែខ្ញុំខ្សោយរូបនឹងតែយើងនៅក្នុងរូបនឹងជារបស់យើងថាយើងនឹងជាម្ចាស់នៃរូបហ្នឹងឯងតែហ្នឹងឯងដៃយល់ខុសជារូបនឹងរូបរបស់យើងមែនតើមានរបស់គេណារបស់យើងមែនតើឧទាហរណ៍ថាតែថាយើងមិនមានអិសរៈក្នុងរូបនឹងមិនជារូបបានលោកចាស់ទូរូបខាងហ្នឹងរូបចង់ឈឺទៅវាយើងមិនជាថាណាយគុំឈឺរូបអត់ស្ដាប់ចិត្តផងចង់ចង់ចាស់ទៅចង់ដោះស្កើបដោះទៅអាយយល់ចឹងមិនមែនជារបស់យើងតែពេលរបស់យើងនោះគឺសកាយទេហ្នឹងហើយអញ្ចឹងចំនួនដើម្បីបញ្ញត្តិឲ្យស្រួលចំណាំហ្នឹងឥឡូវណែបញ្ញត្តិឲ្យស្រួលចំណាំហ្នឹងហើយកន្លែងបញ្ញត្តិហ្នឹងភ្ជាប់ដល់កន្លែងយើងហ្នឹងអញ្ចឹងនៅក្នុងពាក្យរូបអញ្ចឹងសួរថារូបខណ្ឌហ្នឹងជាយើងទេអាត្មាសួរថាតើរូបខណ្ឌហ្នឹងជាយើងដែរអត់អត់ទេទៀតហ្នឹងហើយអញ្ចឹងរូបខណ្ឌហ្នឹងមិនមែនជាយើងទេតើវាជាអីវាជាបរមត្ថធម៌ហ្នឹងហើយវាជាបរមត្ថធម៌ប៉ុន្តែមនុស្សយល់ថាយកអារូបដែលជាបរមត្ថធម៌ហ្នឹងមកធ្វើជាយើងអញ្ចឹងណាអញ្ចឹងអាកន្លែងដែលកាន់យកនៅរូបហ្នឹងមកធ្វើជាយើងហ្នឹងបែងចែកជាពីរចឹងញោមយទ្ធោស្ដាប់ឲ្យតន់កន្លែងហ្នឹងកុំឲ្យយល់ថាមានយើងផ្សេងមានរូបផ្សេងរូបខណ្ឌផ្សេងអាយើងនេះផ្សេងវាមិនមែនទេតើយើងនឹងបានពីណាមកឈ្មោះញោមយទ្ធោបានពីណាមកបំបានពីរូបខណ្ឌមិនអញ្ចឹងអញ្ចឹងមានញោមយទ្ធោក្រៅពីរូបខណ្ឌទេមានរូបខណ្ឌក្រៅពីញោមយទ្ធោទេអត់មានទេអញ្ចឹងបើកាលណាមានពីរមានយើងផងមានរូបខណ្ឌផងអាហ្នឹងខុសហើយតាមពិតវាអត់មានយើងទេវាមានត្រឹមតែជារូបប្រខណ្ឌក៏ប៉ុន្តែមច្ឆាទិដ្ឋិដោយអំណាចនៃលោភៈជាប់ប្រកាន់ស្អិតហើយដោយអំណាចនៃមច្ឆាទិដ្ឋិហ្នឹងយកអរូបប្រខណ្ឌដែលត្រឹមតែជាដីទឹកភ្លើងខ្យល់ដែលញោមថាអញ្ចឹងដីទឹកភ្លើងខ្យល់បេះដូងហតយៈតើតណ្ហាជាយើងឯពិតប្រកាសនោះមានយើងនៅក្នុងហ្នឹងទេថាអត់ទេហ្នឹងហើយចឹងជាការរួមផ្សំបូកបញ្ចូលគ្នាទាំងដីទាំងទឹកទាំងភ្លើងទាំងខ្យល់ទាំងហតយៈទាំងហ្នឹងហើយទាំងហតយៈហ្នឹងគឺតួបេះដូងហ្នឹងទាំងភេទប្រុសទាំងភេទស្រីទាំងកាយវិញ្ញាណទៅរូបវិជ័យវិញ្ញាណទៅរូបថ្លើមប្រមាត់អីឆ្អឹងឆែងអីទាំងអស់ហ្នឹងរួមផ្សំទាំងអស់ជារូបបរមត្ថហ្នឹងយើងក៏យកមកសន្និមត់ថាយើងតែធាតុពិតយើងវាអត់មាននៅក្នុងរូបណាស់ណាសុំឆ្លើយលើនេះម្ដងទេសុំចូលរោងនេះបន្តិចលោកចាស់ព្រោះថាឥឡូវបើគេសួរគណៈថារូបកាយហ្នឹងវាទាំងមូលហ
នឹងជាធោហើយហ្នឹងគេចិត្តបរមត្ថនឹងបញ្ញត្តិថាគេបរមត្ថប៉ុន្តែបើគេសួរវិញថាចុះចំណោះហ្នឹងជាធោឬហ្នឹងកណាឆ្លើយថាមែនទេចិត្តសក់ហ្នឹងជាធោឬមែនទេចិត្តហ្នឹងជាធោឬមែនទេចូលរួមប៉ុណ្ណឹងនឹងចាក់គ្រឿងហ្នឹងហើយមែនទេអញ្ចឹងបើមិនមែនវាជាអីចាស់វាសួរទៀតថាបើមិនមែនជាយមយធោតើជាស្អីអានោះបងរូបទាំងអស់មកត្រប់មកកាសានមកថាឈ្មោះកាសានមកទៅហ្នឹងហើយរួមផ្សំមកកាសានណាមកចឹងជាអល់មកទូខ្លួនយើងទាំងមូលញាតិញោមឥឡូវអាត្មាឈរបាំងក្តារខៀនជាញាតិញោមមើលហើយញាតិញោមចឹងអល់មករកអាត្មាទាំងមូលហ្នឹងរូបអាត្មាទាំងមូលហ្នឹងយើងនិយាយថាអាត្មាភិក្ខុអគ្គចិត្តោយន្តយីចឹងញាតិញោមមកទូខ្លួនហ្នឹងបានសន្និមត់តែឈ្មោះអាត្មាមួយហើយញាតិញោមជាអល់មកថាណាជាអាត្មាទឹកប្រកាសញាតិញោមជាអល់ចាំពុះអញ្ចឹងពូទៅចោលចាំចំមកចំមកចោលចាំភ្នែកជាភ្នែកអញ្ចឹងចោលចាំមកទួខ្លួននេះចោលទៅចាំតាណាអត់មានអាត្មានៅក្នុងនឹងទាំងអស់ចោលចាំដៃដៃចោលចាំជើងជើងចោលទៅចំមកចំមកចោលចាំថ្មីថ្មីអញ្ចឹងបាននិយាយនៅក្នុងមលិនបញ្ហាហ្នឹងឯងតកតងនឹងព្រះរាជាទៅជួបព្រះមលិនលំបញ្ហាហ្នឹងក្នុងសភើម្លែងបញ្ហាហ្នឹងព្រះជាដាក់កងតបទៅច្រើនហើយជាមួយនឹងគ្នានឹងប្រទេសបរទេសទៅសម័យមុនព្រះជាចេះទេចេះរទេសយ៉ាងណាទៅទៅហ្នឹងហើយប្តីហ្នឹងវែងឆ្ងាយប៉ុន្តែគាត់បញ្ជាក់ថាចោតជាបញ្ហាគ្នាជាមួយនឹងព្រះមលិនហ្នឹងហើយនឹងនេកសេនញោមបាត់មញូតវិញចឹងញោមខាងណាមានអ្នកខលចូលតែអញ្ចឹងព្រះថេរៈបានសួរព្រះរាជាថាព្រះរាជាថាមកដោយរទេះសួរថាមកដោយអីមកដោយរទេះហ្នឹងហើយអីសួរទៅថាតណ្ហាជារទេះណាជារទេះជាអល់មើលថាតណ្ហាជារទេះជាអល់ទៅចាំប្រែកក៏ប្រែកទៅចាំទូកក៏ទូកទៅចាំនឹមក៏នឹមទៅចាំកម្មក៏កម្មទៅណាចាំចិញ្ចៀងក៏ចិញ្ចៀងទៅតើតណ្ហាជាទូរទេះពិតប្រាកដអញ្ចឹងជាអល់ទៅគឺឃើញថាចោលចាំតណាក៏អត់ឈ្មោះរទេះផងហ្នឹងហើយចោលតណាឲ្យចាំជារទេះបើប្រកាសខ្លួនយើងមកទួទាំងមូលនេះអង្គុយចុចតណាដោយដៃយើងអង្គតណាដូចជាយើងនៅក្នុងនឹងបើប្រកាសជាងអល់ទៅមានឈ្មោះផ្សេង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 គ្នាក៏ប៉ុន្តែរួមសំដោយរទេះដោយប្រែកដោយទូកដោយនឹមណាដោយចិញ្ចាំងបូកបញ្ចូលគ្នាដោយដុំអីបញ្ចូលគ្នាទាំងអស់មកគេហៅថារទេះនឹងចា៎ហើយព្រះជាក៏សួរថាឥឡូវព្រះអង្គថាមិនមែនជាព្រះអង្គទេណាញោមបិទមញូតផងក៏អីលើចូលអញ្ចឹងសួរទៅអំពីរូបរាងកាយរបស់មនុស្សហ្នឹងបូកផ្សំគ្នា
ដូចជាទួលនៃរទេះទាំងមូលអញ្ចឹងទួលឡានទាំងមូលក៏ដូចគ្នាដែរចង្អុលតាណាជីកង់ជាកញ្ចក់អីបញ្ចូលគ្នាទាំងអស់ហ្នឹងបានបង្កើតទៅជាឡានមួយផ្ដុំវត្ថុធាតុទាំងអស់បានទៅជាមនុស្សមួយយើងហៅថារទេះយើងហៅថាឡានយើងហៅថាកង់យើងហៅថាម៉ូតូមនុស្សយើងដូចគ្នាដែររួមផ្សំទាំងអស់បើហែកមកទួលខ្លួនទាំងអស់ហ្នឹងអត់មានអត់មានណាទាំងអស់អត់មានរទេះអត់មានកង់អីទាំងអស់វាផ្សេងផ្សេងគ្នាទាំងអស់រូបធាតុនៅក្នុងរូបរាងកាយយើងដូចគ្នាចឹងដែរបូកបញ្ចូលទាំងស្អីស្អីទាំងអស់ទាំងសរសៃទាំងឈាមទាំងស្បែកទាំងវត្ថុគ្រប់បែបយ៉ាងទាំងវត្ថុល្អវត្ថុមិនល្អនៅក្នុងខ្លួនហ្នឹងបូកបញ្ចូលគ្នាទៅគេឲ្យឈ្មោះចេះមួយតែឈ្មោះញោមចធោឈ្មោះញោមវិរុនឈ្មោះញោមបុលាវណាឈ្មោះញោមសុខាអីចឹងទៅចូលគ្នាបានសន្មតជាតួនៃរូបម្ដុំហ្នឹងនេះគឺជាការបូកផ្សំឡើងដោយដីទឹកភ្លើងខ្យល់និងវត្ថុធាតុច្រើនយ៉ាងផ្ដុំគ្នាបានគេសន្មតថាជាមនុស្សមួយតែភាពពិតទាំងអស់ហ្នឹងវត្ថុធាតុទាំងអស់ហ្នឹងដែលយើងសន្មតថាឲ្យឈ្មោះថាយើងជាណានេះជាណានោះជាបុគ្គលខជាបុគ្គលកប៉ុន្តែវត្ថុធាតុដើមរបស់វានេះគឺរូបនេះឃើញទេចឹងរូបហ្នឹងដូចជាវត្ថុធាតុដើមអញ្ចឹងឃើញទេជាការរូបផ្សំដោយដីទឹកភ្លើងខ្យល់ទាំងអស់ហើយហៅថាជារូបធម៌ក៏ប៉ុន្តែមនុស្សយើងអាការបូកផ្សំដោយដីទឹកភ្លើងខ្យល់អីសັບគ្រប់ទាំងអស់ហ្នឹងក៏យកមកប្រកាន់ថាជាខ្លួនដែលយើងនិយាយថាជាយើងហ្នឹងក៏អញ្ចឹងតែអញ្ចឹងក៏បែងចែកថារូបផ្សេងយើងផ្សេងឯសួរថាឥឡូវហ្នឹងអាត្មាជាអល់ចាំភ្នែកអញ្ចឹងភ្នែកហ្នឹងជាអាត្មាដែរអត់ទេឬក៏ញាតញោមមើលភ្នែកខ្លួនឯងជាអល់ចាំភ្នែកខ្លួនឯងតែភ្នែករបស់ញោមហ្នឹងជាញោមដែរទេភ្នែកហ្នឹងជាយើងដែរអត់ទេភ្នែកហ្នឹងជាអីជារូបធម៌ជាចក្ខុប្រសាទហើយតាណាជាយើងអញ្ចឹងវត្ថុធាតុដើមជារូបតាណាជាភ្នែកទេតាតែមានយើងនៅក្នុងភ្នែកហើយមានយើងក្រៅពីភ្នែកហ្នឹងទេតាអត់ទេមានត្រឹមតែជាភ្នែកអញ្ចឹងភ្នែកហ្នឹងជាអាត្មាទេថាមែនដែរគឺត្រឹមតែជាចក្ខុប្រសាទដៃក៏អញ្ចឹងដៃទឹកភ្លើងខ្យល់តើតាណាជាអាត្មាអត់មានផងតើគួរដើម្បីបែងចែកថាយើងផ្សេងរូបផ្សេងមានយើងនៅក្នុងរូបមានរូបមាននៅក្នុងយើងទេថាអត់ផងបើយើងនេះអត់មានផងវត្ថុធាតុដើមគឺជារូបអញ្ចឹងយើងត្រូវបែងចែករូបនេះជាដូចជាវត្ថុធាតុដើមគ្រឿងផ្សំរបស់វាស្អីស្អីខ្លះច្រើនមុខមាន28យ៉ាងហ្នឹងបង្កើតទៅជាយើងមួយអញ្ចឹងអត់មានហើយបង្កើតថាយើងហ្នឹងយើងនៅសន្និមត្តតែប៉ុន្តែកុំឲ្យយល់ថាមានយើងផ្សេងនៅក្នុងរូបហើយមានរូបផ្សេងនៅក្នុងយើងតាមពិតយើងវាអត់មានទេត្រឹមតែជារូបធម៌នេះគឺជាកន្លែងដែលយើងត្រូវសង្កេតពិនិត្យថាតើអ្វីជារូបអ្វីជាយើងតើកាលណាយើងបែងចែកផ្សេងយើងនឹងឃើញហើយអញ្ចឹងយើងប្រកាន់រាល់ថ្ងៃអ្នកប្រកាន់រាល់ថ្ងៃប្រកាន់ថាមានរូបនេះផ្សេងមានយើងនឹងផ្សេងអញ្ចឹងមានរូបនឹងឯងជាយើងណារូបរាល់ថ្ងៃយើងថាយើងជាយើងយើងថារូបរាល់ថ្ងៃថាជាយើងអញ្ចឹងបែងចែករូបផ្សេងយើងផ្សេងអញ្ចឹងគឺជាមជ្ឈដ្ឋិកន្លែងហ្នឹងអញ្ចឹងញាតិញោមត្រូវគិតអីឲ្យឃើញកន្លែងហ្នឹងថាអ្វីជារូបអ្វីជាយើងអ្វីជារូបអ្វីជាយើងតើកាលណានៅឃើញយើងផ្សេងរូបផ្សេងអាហ្នឹងមជ្ឈដ្ឋិអញ្ចឹងឲ្យឃើញថាយើងនេះជាស្អីដែលយើងនិយាយឈ្មោះគ្នាតែសន្មតឲ្យស្រួលស្ដាប់អាហ្នឹងអត់អីទេតែបើថាឃើញថាមានរូបផ្សេងយើងផ្សេងអាហ្នឹងខុសដូចញោមយទ្ធោឆ្លើយដំបូងអញ្ចឹងតើកាលណាឃើញរូបផ្សេងយើងផ្សេងអាហ្នឹងខុសហើយ
តាមពិតយើងវាអត់មានទេអើហើយបើយល់ថាមានយើងនឹងឯងតួយើងនឹងឯងមាននៅក្នុងរូបក៏ខុសដែរពីព្រោះវាអត់មានយើងទៅហើយអើហើយថារូបនឹងមាននៅក្នុងខ្លួនយើងក៏ខុសអើបើថាយល់ថាយើងនឹងឯងនៅក្នុងរូបក៏ខុសរូបនៅក្នុងយើងយើងនៅក្នុងរូបក៏ខុសណាចុងក្រោយនេះរូបប៉ះស្មឹងវាអត្តានឹងយើងនៅក្នុងរូបក៏ខុសដែរអញ្ចឹងមើលកន្លែងណាជាយើងកន្លែងណាជារូបអញ្ចឹងវែកញែកពីនឹងឲ្យឃើញទៅយើងរួចខ្លួននៅក្នុងហ្នឹងទាំងរូបក៏មិនមែនជាយើងទាំងយើងក៏វាអត់មាននៅក្នុងរូបហ្នឹងដែរអញ្ចឹងជាស្អីវាត្រឹមតែជាបរមត្តធម៌ត្រឹមតែជារូបធម៌ក៏ប៉ុន្តែដោយសាររូបធម៌វាមានជាបរមត្តធម៌វាមានពិតនឹងហើយទៅឲ្យសកាយតិធិទៅឲ្យមជ្ឈារតិនិងលោភៈមូលចិត្តចូលទៅប្រកាន់របស់ដែលមាននឹងស្រាប់អញ្ចឹងតោះនេះញញុំកន្លែងហ្នឹងតន់វែកញែកពីយើងឯនឹងរូបនឹងចេញណាញញុំតោះហ្នឹងទៀតហ្នឹងតោះនេះអញ្ចឹងបើតនេះទៅមុខមួយទៀតចំពោះវេទនាវេទនាមាន4ដូចគ្នាណាណាវេទនាហ្នឹងក៏មាន4ដែរកំបដោបល័យទៅជាវេទនាវិញទៅណាគឺផ្សេងផ្សេងហ្នឹងដូចគ្នាទាំងអស់ក៏បដូរទៅជាវេទនាសក្តីហ្នឹងដូចទៅគ្នាដែរស្រួលចាំមែនញោមអញ្ចឹងអាវេទនាហ្នឹងមាន4ណាវេទនាហ្នឹងគឺវេទនាខណ្ឌជាការសោយអារម្មណ៍របស់យើងរាល់ថ្ងៃហ្នឹងទី1សកាយតិដ្ឋិហ្នឹងប្រកាន់នៅក្នុងវេទនាខណ្ឌហ្នឹងអា1គឺវេទនាអត្តតោសមនុបស្សតិយល់ថាវេទនាហ្នឹងជាយើងយល់ថាការសោយអារម្មណ៍ផ្សេងផ្សេងជាសុខវេទនាជាទុក្ខវេទនាជាសោមនស្សវេទនាជាតោមនស្សវេទនានិងជាឧបេក្ខាវេទនាហ្នឹងថាជាយើងនឹងអញ្ចឹងណាយល់ថាជាយើងអញ្ចឹងយល់ថាការសោយអារម្មណ៍ទាំងអស់ហ្នឹងជាយើងអញ្ចឹងមកចូលកន្លែងហ្នឹងដូចគ្នានឹងរូបអញ្ចឹងដែរបើយើងរករូបថាមិនមែនជាយើងអញ្ចឹងវេទនាហ្នឹងជាយើងដែរអត់ចឹងអត់ដូចគ្នាវេទនាហ្នឹងគ្រាន់តែជាតួនៃចេតសិកមួយបែបដែលកើតឡើងសម្រាប់ផ្សោយនៅអារម្មណ៍បើសិនជាវេទនាហ្នឹងជារបស់យើងពិតប្រាកដមែនណាបើយើងថាវេទនាហ្នឹងជាយើងមែនហេតុអីបើយើងហេតុអីយើងមិនកំមង់ថាសូមឲ្យតែសុខវេទនាកើតឡើងកុំឲ្យជួបទុកទៅហេតុអីក៏យើងហាមឃាត់វាអត់បានសូមសុខស្រាប់តែវាទៅទុកណាសុំកុំឲ្យឈឺស្រាប់តែវាឈឺណាអញ្ចឹងដោយសារអីដោយសារវាមិនមែនជាយើងមនុស្សដឹងប៉ុណ្ណឹងដែរប៉ុន្តែនៅតែបន់ស្រន់សុំឲ្យសុខហ្នឹងសិតតែមិឆាតិធិសិតតែសុំឲ្យសុខអញ្ចឹងទាំងដឹងថាវេទនាហ្នឹងវាមិនមែនជាយើងទេអញ្ចឹងសុខទាំងទុកអត់មានណាកំងបានទេពេលត្រូវកើតសុខក៏សុខទៅត្រូវទុកក៏ទុកទៅពីព្រោះវាកើតឡើងព្រោះបច្ច័យវាជាវេទនាខណ្ឌដែលកើតឡើងសម្រាប់សោយនៅអារម្មណ៍ប៉ុណ្ណោះដល់តែយើងចាប់ផ្ដើមប្រកាន់ថាវេទនានឹងជាយើងដល់តែយើងជួបទុកមិនជួបទុកវេទនាណាជួបទុកវេទនាក្តៅក្រហាយជួបសោកមនោសវេទនាអូសប្បាយញឹមញែមជួបសោកទៅ
ដល់ដែលជួបទុក្ខអត់ដល់ដែលអាអាអាដល់សពនឹងវាអត់មកហ្នឹងហើយលែងញឹមចាញ់ហ៎ពងសบายសบายកាត់ទុក្ខភ្លាមញឹមលែងស្រស់ឃើញទេអញ្ចឹងមកពីយើងចាប់យកអវេទនាហ្នឹងគិតថាវេទនាជាយើងអញ្ចឹងត្រូវសบายត្រូវសើចត្រូវកាត់ទុក្ខហ្នឹងជាយើងទាំងអស់ហ្នឹងគិតថាយើងនៅអញ្ចឹងក៏ប៉ុន្តែបើសិនជាយើងដកថាហ្នឹងវាមិនមែនវេទនាហ្នឹងជាមិនមែនជារបស់យើងទេវាកើតឡើងព្រោះវិច័យពេលដែលសុខក៏សុខដែរពេលដែលទុក្ខក៏ទុក្ខដែរពេលត្រូវសុបាយក៏សោមនស្សវេទនាកើតឡើងក៏សោមនស្សវេទនាដែរតើមានយើងអីក្នុងវេទនាហ្នឹងអញ្ចឹងកំណត់ដឹងកន្លែងហ្នឹងទៅយើងនឹងធូរកន្លែងហ្នឹងណាជាវិធីដែលដោះស្រាយផ្លូវចិត្តមកយើងនឹងធូរអត់ធ្ងន់ទេដល់ទី2ក៏ដូចគ្នាដែរវេទនាវន្តੰវាអត្តានੰយល់ថាយើងមានវេទនាណាយល់ថាយើងនឹងឯងមានវេទនាអញ្ចឹងទី1យល់ថាវេទនាជាយើងទី2យើងមានវេទនាហ្នឹងហើយណាញាតិញោមរាល់ថ្ងៃមានវេទនាទេមានទេតែគិតថាយើងមានវេទនាមានទៀតមានតែខុសម៉េចមិនដឹងទៀតណាយើងមានវេទនាខុសតាណាមកញោមខុសតាណាមកពីយល់ថាយើងហ្នឹងចាស់គ្រូនៅយល់ថាយើងហ្នឹងណាអូយើងសម្គាល់ថាខ្លួនយើងហ្នឹងឯងជាអ្នកវេទនាហ្នឹងឯងសម្គាល់ថាខ្លួនវេទនាកើតខ្លួនយើងយើងគេនឹងជាម្ចាស់វេទនាអញ្ចឹងទៅណាស់ណាត្រូវហើយចឹងអញ្ចឹងមកពីណាជាប់ដោយពាក្យយើងនឹងតដាឃើញទេមានយើងនឹងឯងមានយើងនឹងផ្សេងមានវេទនាផ្សេងអញ្ចឹងគិតថាខ្លួនយើងនឹងឯងមានវេទនាតែតាមការពិតនៅវេទនាហ្នឹងអាខាងលើវាអត់ជាយើងហើយតែមានយើងឯណាមានវេទនាទៀតបាទបើវេទនាហ្នឹងមិនមែនជាយើងអាហ្នឹងតែដកពាក្យហ្នឹងមួយចេញអាផ្សេងទៀតនឹងដកចេញទាំងអស់ហើយតើការណាប្រកាន់ថាវេទនាជាយើងឯងនឹងមានយើងក្នុងវេទនាមានវេទនានៅក្នុងយើងយើងនៅក្នុងវេទនាទៀតណាអញ្ចឹងតែដកចេញយល់បានមួយអាចដកអាផ្សេងចេញទៀតបានណាតែតើការណាដកអាយើងនឹងវេទនានឹងអត់ចេញទេអាហ្នឹងមជ្ឈាទិដ្ឋិដែលជាសកាយទិដ្ឋិកាន់នៅក្នុងវេទនាខណ្ឌនៅតដែលណាអញ្ចឹងទី2នេះវេទនាវន្តੰវាអត្តានੰយល់ថាយើងមានវេទនាអញ្ចឹងជាខុសទី2ទី3អត្តានិវាវេទនੰវេទនੰអញ្ចឹងយល់ថាវេទនានឹងឯងនៅក្នុងយើងណាវេទនានៅក្នុងយើងហ្នឹងដូចនឹងរូបចឹងដែរយល់ថារូបនៅក្នុងយើងអាហ្នឹងមកពីប្រកាន់ថាវេទនាផ្សេងយើងនឹងផ្សេងដូច្នេះការសោយអារម្មណ៍ប្រកាសជាគ្រប់នៃការសោយអារម្មណ៍ជាសុខហ្នឹងប្រកាសជាគិតថានៅក្នុងយើងឥឡូវយើងកំពុងសុខហ៎គិតថាឥឡូវយើងកំពុងសុខប្រហែលថ្ងៃហ្នឹងណាឥឡូវដូចញាតិញោមកំពុងបើកកង្ហារឬក៏អាត្មាកំពុងបើកសិនជាអីចឹងអាត្មាគិតថាឥឡូវហ្នឹងកំពុងអាត្មាកំពុងទៅសោយសុខវេទនាណាកំពុងសោយសោមនស្សវេទនាញាតិញោមកំពុងស្រួលអគុយលើសន្លងអគុយក្នុងឡានអីណា
ពុងស្រួលហ្នឹងណាញាតិញោមគិតថាកំពុងសោយអារម្មណ៍ជាសុខស្រួលឥឡូវហ្នឹងញាតិញោមថាយើងនឹងឯងកំពុងសោយអារម្មណ៍ជាសុខស្រួលអញ្ចឹងក្នុងគណៈពេលដែលកំពុងប្រកាន់ថាយើងកំពុងសុខស្រួលហ្នឹងគឺតែគិតថាមានវេទនានឹងឯងនៅក្នុងយើងហើយឃើញទេពីព្រោះយើងនេះវាអត់មានអញ្ចឹងអ្វីដែលកំពុងស្រួលហ្នឹងគឺសោមនស្សវេទនាទេជាសុខវេទនាទេអត់មានយើងជាសុខយើងជាទុក្ខនៅក្នុងវេទនាហ្នឹងទេប៉ុន្តែមនុស្សជាប់អញ្ចឹងឯងគឺប្រកាន់ថាសុខទុក្ខហ្នឹងឯងណាអាការសោយអារម្មណ៍ហ្នឹងឯងមាននៅក្នុងយើងអញ្ចឹងដោយសារមានវេទនានៅក្នុងយើងហ្នឹងឯងបានធ្វើឲ្យយើងបានសុខហ្នឹងខុសមួយទៀតណាតិចទៀតនឹងចប់អា20ហ្នឹងយើងយកទៅបំបែកតកតងនឹងវេទនាណាជារូបការប្រកាន់ຫມិច្ចជារូបការប្រកាន់ຫມិច្ចជានាមការប្រកាន់យ៉ាងຫມិច្ចជារូបផងជានាមផងអញ្ចឹងអ្នកយល់ហ្នឹងបានបង្កើតទៅជាអតិតមច្ឆាទិដ្ឋិហ្នឹងទៅ20ហ្នឹងវាមានប្រកាន់នៅក្នុងរូបសត្វប្រកាន់នៅក្នុងនាមសត្វប្រកាន់នៅក្នុងរូបផងនាមផងលាយចូលគ្នាក្នុងរូបមាន1ក្នុងនាមមាន7ហើយនៅក្នុងរូបផងនាមផងមាន12រូប1នាម7 8ហើយនឹងរូបផងនាមផង12ទៀតវាទៅជាសកាយតធិ20តែឥឡូវក៏និយាយពាក្យអញ្ចឹងសិនតាមតិចទៀតអាត្មានឹងច្បាច់បញ្ចូលគ្នាបើមិនដឹងយកនឹងតរណាទេឥឡូវ9ជាងបាត់ហើយហើយជាង20នាទី22នាទីទៀតឥឡូវបន្តទៅទី4វេទនាយវាអត្តានੰវេទនាយវាអត្តានੰយល់ថាយើងនៅក្នុងវេទនាហ្នឹងមានយើងនៅក្នុងវេទនាទៀតហើយក្នុងក្រោយគេហ្នឹងគិតថាយើងផ្សេងវេទនាផ្សេងអញ្ចឹងការសោយអារម្មណ៍ហ្នឹងជាយើងណាហើយយើងនឹងឯងនៅក្នុងការសោយអារម្មណ៍ហ្នឹងឯងហ្នឹងទី4ចាប់ហើយញាតិញោមណាមិនតាន់អីសួរទៅប៉ុន្តែដូចតែគ្នាគេថាយល់មួយវាយល់ទៅយល់ទាំងអស់អញ្ចឹងប៉ុន្តែសំខាន់គឺមានពាក្យបាលីអីផ្សេងផ្សេងគ្នាញាតិញោមគាត់យកទៅមើលយកទៅអានយកទៅចារណាខ្លួនឯងបន្ថែមទៅឥឡូវយើងនឹងបន្តទៅតែឥឡូវចង់បំបែកនៅក្នុងមួយហ្នឹងហើយពោសរុបឡើងវិញដែលលោកញាតិញោមបាក់យល់ឥឡូវនៅក្នុងរូបមិញមាន4ណាញាតិញោមណានៅក្នុងរូបខណ្ឌណាការប្រកាន់នៅក្នុងរូបខណ្ឌមាន4អញ្ចឹងនៅក្នុងសកាយតិដ្ឋិហ្នឹងនៅក្នុងការប្រកាន់ក្នុងរូបខណ្ឌមាន4យ៉ាងមិញហ្នឹងគឺរូបបាំងអតតោសម្មនុបាសតិរូបវ័នតាំងវាអត្តានੰហើយនឹងទី2អត្តានិវេរូបੰហើយទី3រូបស្មឹងអត្តានੰអញ្ចឹង4ហ្នឹងស្កាយតតិក្នុងខណ្ឌមាន4ហើយនៅក្នុងការកាតរបស់រូបខណ្ឌគណៈផ្ទៀងទោះគុណម្ចាស់ Facebook កៀងទេកៀងណាញាតិញោមក្នុង Facebook មើលឃើញទេបងម្ដងទៀតឃើញវិញណាញោមអមផងកណាឃើញដើរអត់ឃើញកាំងផង
យ៉ាងណាវាមានពេលខ្លះខ្សោយណាវាដាក់អ៊ីនធឺណិតហ្នឹងវាខ្សោយណាអញ្ចឹងឃើញបាទហ្នឹងហើយអញ្ចឹងខ្មែរអត់ពិលកណាខៀនទេនិយាយពីរូបអខានមិញអញ្ចឹងរូបណាលោកមនេះចេញព្រោះញាតិខ្ញុំឃើញហើយទេវតាលោកណែអញ្ចឹងថ្មលុបហើយបញ្ជាក់ថាវាមិនមែនមានតែ4ហ្នឹងទេអញ្ចឹងនិយាយពីយប់ហ្នឹងសិនក៏បានដែរមិនបញ្ញាប់ទៅណាទេណែអ្នកញោមចង់បញ្ញាប់បញ្ញាប់អត់បានទេអញ្ចឹងមិញតកតងរូបនិងវេទនាអញ្ចឹងអាត្មានិយាយពី1ឡើងវិញពីទី1គឺរូបខណ្ឌរូបខណ្ឌអញ្ចឹងក្នុងរូបខណ្ឌរូបខណ្ឌហ្នឹងគឺវាស្មើនឹងរូប28ណាគឺរូប28ហ្នឹងយើងមិនតរៀនទេញាតិញោមគាត់ទៅស្គាល់សិនទៅរូប28នឹងយើងរៀនមកឆាតទី6អញ្ចឹងរូប28រូបខណ្ឌហ្នឹងគឺរូប28គឺយើងនិយាយធំធំពីរូប28ហ្នឹងគឺអោឡាតិកៈអរិកៈរូប12ហើយនឹងសុខមរូបខមរូប16អញ្ចឹងសរុបទៅរូបស្មើនឹងរូប28ហ្នឹងនិយាយទៅធំធំគឺរូបក្រកគ្រៀតនិងរូបល្អិតរូបក្រកគ្រៀតមាន12រូបល្អិតមាន16អញ្ចឹងក្នុងហ្នឹងចំពោះសកាយតិដ្ឋិទាំង4ដែលប្រកាន់នៅក្នុងរូបវាតកតងនឹងរូប28នឹងឯងដូច្នេះយើងយកសកាយតិដ្ឋិណាសកាយតិដ្ឋិសកាយតិដ្ឋិ4ទៅគុណជាមួយនឹងរូប28រូប28ខាងលើហ្នឹងញាតិញោមគុណមើលស្មើប្រមាណ4គុណនឹង28ស្មើម៉ែនញោម112ត្រូវទេញាតិញោមគុណមើលស្មើនឹង112ត្រូវអត់ញាតិញោមត្រូវហើយណែខុសឲ្យជួយកែទៅណែលោកសភៅស្អីខុសអញ្ចឹង4សកាយតិដ្ឋិ4គុណជាមួយនឹងណែរូប25 8អញ្ចឹង4គុណ28ទៅជា112អញ្ចឹងការប្រកាន់ទាំងអស់គេណែប
ប្រកាន់នៅក្នុងសកាយតិដ្ឋិហ្នឹងយករូបខណ្ឌខ្លួនឯងហ្នឹងណាខ្លួនឯងនៅសន្តមត្តហ្នឹងណាចាប់យកនៅខណ្ឌដែលជាបរមត្តធម៌គឺរូប28ដែលទឹកភ្លឹងចលប្រទៅជាចក្ខុប្រសាទសោតប្រសាទឃានប្រសាទឃើញណាកើតឡើងយកទាំង28ហ្នឹងតែម្ដងសំបីក្នុងគណៈឃើញការឃើញកើតឡើងប្រកាន់ថាអញតែឃើញភ្នែកអញភ្លឺច្បាស់ឥឡូវហ្នឹងញាតិញោមខ្លះហ្នឹងអួតគ្នាទៀតបងអូភ្នែកខ្ញុំប៉ណ្ណេះហើយណាមើលនៅច្បាស់ចាស់ណាមកឃើញអត់អ្នកខ្លះនៅក្មេងក្មេងពាក់ផែនតាអ្នកថ្មាយហ្នឹងចង់ខូចភ្នែកហ្នឹងចេះឃើញអ្នកខ្លះអួតគ្នាវិញរឿងភ្នែកហ្នឹងយ៉ាងដែរអូភ្នែកខ្ញុំច្បាស់ណាមិនអានទេតាំងពីដើមមកមិនដែរផើវ៉ែនតាតែឥឡូវចាត់ជាងហើយឃើញណាអាហ្នឹងប្រកាន់យកភ្នែកហ្នឹងឯងដែលជារូបខណ្ឌដែលជាអឡារិករូបហ្នឹងមកជាខ្លួនភ្នែកខ្ញុំហ្នឹងឮល្អទៅជាខ្ញុំអត់ទេច្បាប់ហ្នឹងច្បាស់ណាបានទេនិយាយមកមកអីក៏ឮដែរណាអួតគ្នាប្រកាន់នៅក្នុងទៅជាហ្នឹងថាឮច្បាស់ល្អណាយករូបយកទៅជាហ្នឹងមកអួតគ្នាយ៉ាងទៅហ្នឹងឬក៏យើងមិនយករូបមួយមួយហ្នឹងទេប៉ុន្តែយើងយករូបតួខ្លួនទាំង28ដែលយើងសន្មតថាជាតួរូបរបស់ខ្លួនឯងហ្នឹងតែម្ដងទៅអួតគ្នាជាតួរូបរាងទាំងមូលហ្នឹងតែម្ដងថាខ្ញុំណាដូចឥឡូវហ្នឹងដូចអ្នកបងដូចសាររៀងបានល្អណាបែក5ឆ្នាំមុនរៀងប៉ុណ្ណឹងឥឡូវនៅរៀងប៉ុណ្ណឹងទៀតគ្នានឹងទៅយកតួរូបទាំង28ដែលយើងមើលឃើញហ្នឹងមិនតែឃើញទាំង28មិនមើលឃើញទាំងអស់ហើយប៉ុននិយាយពីតួរូបទាំងមូលហ្នឹងដោយសន្មតនៃរូបធម៌ហ្នឹងឯងអញ្ចឹងក្នុងគណៈពេលហ្នឹងសកាយតិដ្ឋិទាំង4ហ្នឹងនឹងកើតឡើងណានិមួយនឹងកើតប្រកាន់មកណានិមួយទៅក្នុងគណៈពេលហ្នឹងអញ្ចឹង4ហ្នឹងនឹងមិនមែនកើតឡើងព្រមគ្នាក្នុងទាំង4ហ្នឹងទេហើយគុណនេះគុណដោយសរុបទេណាញាតិញោមបើយើងគណៈដែលយើងប្រកាន់ក្នុងសកាយតិដ្ឋិទី1ចឹងណាយកសកាយតិធិទី1ហ្នឹងយកទៅប្រកាន់នៅក្នុងចក្ខុប្រសាទក្នុងអឡារិករូបនេះមានចក្ខុប្រសាទ1ដូច្នេះយក1ហ្នឹងទៅគុណនឹង1បាន1ដដែលគឺប្រកាន់នៅក្នុងរូប1ណាឬក៏យកទាំង4ហ្នឹងទៅប្រកាន់នៅក្នុងចក្ខុអញ្ចឹងយកទៅបូកជាមួយនឹងគ្នាទៅណា4ហ្នឹងណាគុណហ្នឹងគុណនឹង1មក4ដដែល4ម្ដង4ដដែលណាអើបើថាប្រកាន់នៅក្នុងសោតៈផងចក្ខុផងសោតៈផងយក4ហ្នឹងទៅគុណជាមួយនឹង2ទៅបាន8ហើយបើកាន់ទាំងអស់ហ្នឹងនេះលោកនិយាយឲ្យសរុបអញ្ចឹងគណៈមិនមែនកើតគ្នាព្រមទាំង4ប្រកាន់ម្ដងបានទាំង4ទេក្នុងគណៈគិតការប្រកាន់ហួងហែងជារូបអាចជាវេទនាអាចជាសញ្ញាអាចជាសង្ខារអាចជាវិញ្ញាណហើយទាំង4ហ្នឹងអាចប្រកាន់ម្ដងគណៈម្ដងក្នុងការគិតក្នុងការហួងហែងមិនមែនកើតគ្នាម្ដងព្រមគ្នាទាំង4ទេព្រោះការគិតក្នុងមโนទ្វារវិថីហ្នឹងវាអាចកើតខុសគ្នាបាទហ្នឹងបានសរុបទៅជាសកាយតិដ្ឋិហ្នឹងនិយាយដោយសង្ខេបសកាយតិដ្ឋិ4គុណនឹងរូប23ទៅជាសកាយតិដ្ឋិមាន122សកាយតិដ្ឋិក្នុងរូបខណ្ឌឃើញទេអញ្ចឹងរូបខណ្ឌហ្នឹងគឺបាន120
112អត់ទោះមាន120 112ហ្នឹងមួយតែឥឡូវនិយាយពីវេទនាខណ្ឌដែលយើងនិយាយមិញណាវេទនាខណ្ឌវេទនាស្អាតអស់លុបអស់មកអើវេទនាខណ្ឌចឹងវេទនាញាតិញោមវេទនាវេទនាខណ្ឌការប្រកាន់ទៅលើវេទនាតើប្រកាន់ទៅលើវេទនាហ្នឹងប្រកាន់យ៉ាងដូចម្តេចវេទនាទាំងអស់មានប្រមាណវេទនាទាំងអស់និយាយដោយសង្ខេបណាញាតិញោមដោយសង្ខេបវេទនាលោកអាចចែកទៅជា6ក៏បានដែរញាតិញោមធ្លាប់ឮវេទនា6ញាតិញោមធ្លាប់ឮវេទនា3តាក់ទងនឹងប្រសូតព្រះអង្គសំដែងមានវេទនា6ដែរណាហើយលើក3ឥឡូវចែកវេទនា3សិនញាតិញោមដែលធ្លាប់ចេះពីមុនមកណា3នេះស្អីគេសោកទុកអតុកមៈអតុខមៈអានឹង3ចឹងចែកទៅជា5ចឹងក្រាន់ទៅបន្ថែមបន្ថែមអីទៀតបន្ថែមនៅដាក់កន្លែងផ្សេងមកជាន់គ្នាវេទនា5មានសពមានទុកមានសោមនស្សមានសោមនស្សមានតោមនស្សហើយនឹងចុងក្រោយគឺឧបេក្ខាអញ្ចឹងសពវេទនាទុកវេទនាសោមនស្សវេទនាតោមនស្សវេទនានិងឧបេក្ខាវេទនាវេទនា5ឥឡូវចែកដល់វេទនា6តិចទៀតចែកចែកហើយបានយើងយកទៅគុណឃើញថាតើវេទនានៅក្នុងវេទនាខណ្ឌសកាយតិដ្ឋិដែលប្រកាន់នៅក្នុងវេទនាខណ្ឌមានប្រមាណដូច្នេះមានវេទនា6ទៀតញាតិញោមប្រហែលជាធ្លាប់ឮឬក៏មិនធ្លាប់ក៏មិនដឹងទៅវេទនា6មិនណាព្រួយអញ្ចឹងទេបាទសេចេះទៅអញ្ចឹងមានស្អីខ្លះញាតិញោមមានចក្ខុសម្ផស្សៈវេទនា
ចក្ខុសម្ផស្សសម្ផស្សៈចំផស្សជាវេទនាចក្ខុសម្ផស្សជាវេទនាសោតៈសម្ផស្សជាវេទនាឃាណៈសម្ផស្សជាវេទនាជីវហាសម្ផស្សជាវេទនាកាយៈសម្ផស្សជាវេទនានិងចក្ខុសតៈឃាណៈជីវហាកាយមโนសម្ផស្សណាខ្ញុំភ្លេចពាក្យមโนសម្ផស្សសច្ចាវេទនាសោយលោកបាក់មើលណាអាត្មាអានបណ្ដាសេបណ្ដាញាតិញោមប្រកបតែអាខេនយើងតូចអញ្ចឹងសេអសសង្រួមបន្តិចណាសេអសមិនអាចធំបានទេអញ្ចឹងញាតិញោមមើលណាវេទនា3ជាសុខជាទុក្ខអទុក្ខមៈអានេះវាស្មើនឹងឧបេក្ខាសុខនេះវាស្មើនឹងសោមនស្សដែរសុខនឹងចែកជា2សុខកាយជាសុខវេទនាតាមផ្លូវកាយនិងសោមនស្សវេទនាតាមផ្លូវចិត្ត ចំណែកឯទុក្ខជាទុក្ខតាមផ្លូវកាយទុក្ខនឹងមាន2យ៉ាងទុក្ខតាមផ្លូវកាយនិងទុក្ខតាមផ្លូវចិត្តជាតោមនស្សវេទនាអតុកមៈនេះគឺជាឧបេក្ខាវេទនាតែមួយទេអញ្ចឹងសរុប3នេះគឺស្មើនឹង5នេះអានេះចែកដោយការសោយអារម្មណ៍នេះចែកដោយឥន្ទ្រីយ៍ក៏ប៉ុន្តែនៅក្នុងប្រសូតព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីវេទនាហ្នឹងណាតែប្រព្រឹត្តទៅតាមទ្វារនីមួយនីមួយហ្នឹងផងដែរពីព្រោះការសោយអារម្មណ៍រាល់ថ្ងៃវាតាល់តែកើតទៅតាមទ្វារទាំង6សិនទើបអាចចូលទៅដល់វេទនាទាំងអស់នេះឥឡូវឧទាហរណ៍ញាតិញោមឃើញរូបมันប្រព្រឹត្តទៅជាមួយនឹងចក្ខុទ្វារអញ្ចឹងគណៈដែលឃើញរូបហ្នឹងណាដំបងឡើយវាជាឧបេក្ខាដែលញាតិញោមឃើញហើយស្រាប់តែញាតិញោមខឹងហ្មងគេមិនសមបើនឹងជួបរូបអីអញ្ចឹងឯងថាទៅបន់ទៅទៀនឥឡូវជួបមនុស្សស្អប់ឃើញទេតោមនោសវេទនាកើតឡើងព្រោះអាស្រ័យចក្ខុទ្វារហ្នឹងហើយស្រាប់តែដើរដើរទៅមុនជើញដើរទៅអត់ប្រាថ្នាទៅបន់ទៅទៀនទេតែជួបមនុស្សដែលគួរនឹងបំពេញទានអញ្ចឹងទៅជួបប្រសងឬក៏អ្នកសុំទានអញ្ចឹងទៅក៏សប្បាយចិត្តក្នុងការបំពេញទានតាមរយៈនៃរូបហ្នឹងសប្បាយចិត្តសោមនស្សមហាកុសលកើតឡើងសប្បាយចិត្តទៅហើយទាំងអស់នេះវាកើតឡើងជាវេទនាទាំងអស់ហ្នឹងវាចេញមកពីចក្ខុទ្វារសោតទ្វារឃាណទ្វារជីវហាទ្វារកាយទ្វារនិងមโนទ្វារដែលលោកប្រើទីចក្ខុសម្ផស្សជាវេទនាហ្នឹងនិយាយពីចក្ខុដែលប៉ះទុកជាមួយនឹងរូបហើយបង្កើតទៅជាវេទនាឃើញបង្កើតទៅជាវេទនាអញ្ចឹងនៅក្នុងការប៉ះទុករបស់រូបនឹងឯងបង្កើតទៅជាវេទនាក្នុងចក្ខុហ្នឹងលោកឲ្យឈ្មោះថាជាចក្ខុសម្ផស្សជាវេទនាអញ្ចឹងបាននិយាយពីខណៈទាំង5នេះ
ណាគណៈទាំង5នេះគឺចក្ខុសម្ផស្សជីវេទនាបើយើងនិយាយពីវិញ្ញាណណានិយាយពីការប៉ះផ្ទុះគឺរូបតែការណាប៉ះផ្ទុះរូបនិងរូបហើយវាតែងតែបង្កើតនាមអញ្ចឹងកន្លែងទាំង5នេះគណៈនិយាយពីគណៈទាំង5ហ្នឹងណាញាតិញោមគណៈនៃចក្ខុសម្ផស្សប៉ះផ្ទុះមួយរូបសោតៈសម្ផស្សប៉ះផ្ទុះមួយសំឡេងធានៈសម្ផស្សគឺជាការប៉ះផ្ទុះដោយក្លិនជីវហាសម្ផស្សប៉ះផ្ទុះជាមួយនឹងរសកាយសម្ផស្សប៉ះផ្ទុះជាមួយនឹងផោតពៈមโนសម្ផស្សប៉ះផ្ទុះជាមួយនឹងផ្លូវចិត្តដូច្នេះនឹងបង្កើតបានទៅជាវេទនាក្នុងគណៈពេលហ្នឹងបើវាបង្កើតបានទៅជាវេទនាគណៈដែលចក្ខុវិញ្ញាណកើតឡើងសោតវិញ្ញាណកើតឡើងជីវហាវិញ្ញាណកើតឡើងកាយវិញ្ញាណកើតឡើងអញ្ចឹងវិញ្ញាណទាំង5ក្នុងគណៈពេលដែលរូបមកផ្ទុបក្នុងពេលហ្នឹងមិនតាន់កើតបន់កើតបាបជាឧបេខាវេទនាអញ្ចឹងទាំង5ហ្នឹងណាគណៈនិយាយពីគណៈដែលកើតឡើងវេទនាអញ្ចឹង5ហ្នឹងក្នុងគណៈពេលប៉ះផ្ទុបហើយចក្ខុវិញ្ញាណជាដើមកើតឡើងក្នុងគណៈពេលហ្នឹងគឺជាឧបេខាវេទវេទនាហ្នឹងដែលយើងរៀនទៅមេរៀនខាងមុខទៅយើងនឹងឃើញថាហេតុអីបានជាគណៈដែលកើតឡើងរបស់ចក្ខុវិញ្ញាណហ្នឹងបានតែវេទនាមួយហ្នឹងអញ្ចឹងចក្ខុវិញ្ញាណក្តីសោតវិញ្ញាណក្តីជីវហាវិញ្ញាណក្តីកាយវិញ្ញាណក្តីប៉ះផ្ទុបហើយកើតវិញ្ញាណនីមួយនីមួយហ្នឹងគឺជាឧបេខាវេទនាអត់ទោកន្លែងនេះអាត្មានិយាយច្រឡំមកដល់ត្រឹមជីវហាទេបងកាយនេះអាចមាន2ញាតិញោមកាយសម្ផស្សមកសំលុបខាងលើនេះតិចកាយសម្ផស្សណាញាតិញោមកាយសម្ផស្សសច្ចាវេទនាហ្នឹងការប៉ះទុបមាន2បដូរវេទនាវិញកាយសម្ផស្សពួកថ្ងៃនេះនិយាយវេទនាសេកាធិកាយសម្ផស្សសច្ចាវេទនារកមកសេកាបានវេទនា2គឺសុខវេទនាហើយនឹងទុក្ខវេទនាដូច្នេះសរុបមកញាតិញោមកាយសម្ផស្សនេះបានវេទនា2សុខវេទនាទុក្ខវេទនាពីព្រោះជាការប៉ះផ្ទុបគណៈពេលដែលប៉ះផ្ទុបជាមួយនឹងអារម្មណ៍ខាងក្រៅជាផោតពៈប៉ះផ្ទុបនឹងកាយប្រសាទក្នុងពេលនោះអាចជាបើប៉ះផ្ទុបដូចថរលាកភ្លើងក្តៅហើយជាដើមអញ្ចឹងទៅមុតដីកូលអញ្ចឹងទៅគណៈហ្នឹងគឺជាទុក្ខវេទនាបើអត់ទេវាអារម្មណ៍វាទឹកសក់វាហើយស្រួលជាស្រួលហើយអញ្ចឹងទៅអង្គុយលើពូកលើឡានណាលើក្រែលើកៅអីអីស្រួលតាមផ្លូវកាយហ្នឹងគឺជាសុខវេទនាក្នុងគណៈដែលកាយជាសម្ផស្សកើតឡើងអញ្ចឹងក្នុងគណៈពេលហ្នឹងអាចមានអារម្មណ៍2ជាសុខនិងជាទុក្ខតែ4នេះគណៈដែលកើតឡើងជាពេលខាវេទនាទាំងអស់ចំណែកឯមโนសម្ផស្សចុងក្រោយមโนសម្ផស្សសច្ចាវេទនាហ្នឹងក្នុងការសោយហ្នឹងវាមិនពិតប្រាកដទៀងពិតប្រាកដទេប
ន្តែវាអាចដែរវាអាចប្រព្រឹត្តទៅជាណា3តែមិនមែនព្រមគ្នាទេវាអាចជាសោមនស្សវាអាចជាតោមនស្សហើយក៏វាអាចជាឧបេខាដែរអាស្រ័យការគិតត្រេះរិះយោនិសោនិងអយោនិសោត្រេះរិះខុសត្រេះរិះមិនល្អមិនពេញចិត្តក្នុងថ្នាក់តោមនស្សទៅសុបាយចិត្តជាសោមនស្សទៅធម្មតាជាឧបេខាតែនឹងចឹងចង់ចាយទៅប៉ុណ្្នឹងឯងឥឡូវយើងស្គាល់ពីវេទនានិងការបែងចែករបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គចែកក្នុងវេទនានឹងហើយប៉ុន្តែលោកយកទៅគុណញាតិញោមឃើញពីវេទនាទាំងអស់ហ្នឹងហើយគុណមើលអញ្ចឹងក្នុងវេទនាហ្នឹងមាន6ណា6ហ្នឹងរួមមកប្រព្រឹត្តទៅដោយធំធំក្នុងវេទនា6នេះគុណមកទៅក្នុងធំធំតែ3នេះទេ3ហ្នឹងកដោបទាំង5មិញបាននិយាយទាំងសុខទាំងទុក្ខហ្នឹងប៉ុន្តែកដោបធំធំតែ3នេះទេគឺសុខវេទនាទុក្ខវេទនាទុក្ខខមសុខវេទនាអញ្ចឹងញាតិញោមយកទៅគុណយក6គុណនឹង3វិញពីព្រោះអានេះវានឹងបង្កើតទៅជាសុខជាទុក្ខតាមរយៈនៃការប៉ះផ្ទុះនៃវត្ថុខាងក្រៅហើយវានឹងបង្កើតទៅជាវេទនាយ៉ាងណាអញ្ចឹងយើងយក6នេះយកទៅគុណនឹង3បានទៅជា18ណាចក្ខុសម្ផស្សជាវេទនារហូតដល់មโนសម្ផស្សជាវេទនាគុណជាមួយនឹងវេទនា3បានទៅជាវេទនា18ហើយយើងយកទៅគុណនឹងអីទៀតអញ្ចឹងក្នុងសកាយតិដ្ឋិដែលកើតឡើងហ្នឹងណាចក្ខុសម្ផស្សជាវេទនានឹងឯងក៏អាចបង្កើតទៅជាទុក្ខជាសុខដែរប៉ុន្តែអាត្មានិយាយមិញនិយាយពីគណៈនៃកើតទេណានិយាយពីគណៈនៃកើតដបងប៉ុន្តែគណៈនៃការសោយអារម្មណ៍មិនមែនញាតិញោមត្រូវដឹងថាមិនមែនចក្ខុនឹងវាបង្កើតបានត្រឹមតែជាឧបេក្ខាវេទនាទេអាត្មានិយាយពីគណៈដែលចក្ខុវិញ្ញាណកើតឡើងតែបើវិធ័យចិត្តនឹងការតទៅទៀតទៅអាចបង្កើតទៅជាតោមនស្សវេទនាអាចបង្កើតទៅជាឧបេក្ខាវេទនាអាចបង្កើតទៅជាសោមនស្សវេទនាអាស្រ័យទៅតាមភ្នែកនឹងដូចភ្នែកយើងឃើញហ្នឹងមិនមែនឃើញហើយកើតទៅពេលខែណាគណៈក្រោយមកទៀតទៅតាមរយៈផ្នែកហ្នឹងទៅជាសោមនស្សទៅជាតោមនស្សក៏បានដែរអញ្ចឹងយកទៅគុណទៀតទៅគុណទៀតទៅតកតងនឹងសកាយតិដ្ឋិ4ដែលយើងបាននិយាយហ្នឹងហើយវាការដាំងអាស្រ័យនឹងចក្ខុសោតខេណៈជីវហារហូតដល់ចិត្តជាដើមហ្នឹងយកសកាយតិដ្ឋិហ្នឹងយកទៅគុណនឹង18ដែលគុណរួចហើយនេះចឹងអាត្មាលុបខាងក្រោមហ្នឹងលុបអា6ហ្នឹងចុះអាលើសម៉ោងតិចញាតិញោមសរុបអវេទនាហ្នឹងឲ្យហើយពួកសព្ទាហ្នឹងយើងចង់សព្ទាឯងអត់មានស្អែកនិយាយទៀតទេចឹងបូកឲ្យហើយចឹង18ហ្នឹងយកទៅគុណជាមួយនឹង4គុណនឹង18ចឹងវេទនា4វេទនា4គុណនឹង18
ញាតិញោមសាក់គុណមើលតើឃើញប្រមាណឃើញ72អញ្ចឹង72វេទនាអញ្ចឹងសកាយតិដ្ឋិដែលប្រកាន់នៅក្នុងវេទនាខណ្ឌសរុបដោយពិសដាមាន72ដោយសង្ខេបមាន4ដែលយកអាចកុសម្ផស្សជាវេទនាជាដើមគុណនឹងវេទនា3ជាសុខជាទុក្ខហ្នឹងព្រោះវេទនាហ្នឹងវាអាចបង្កើតសុខអាចបង្កើតទុក្ខអាចបង្កើតមិនសុខមិនទុក្ខអញ្ចឹងយកទៅគុណនឹង3ទៅបាន18ហើយ18ហ្នឹងជាលទ្ធផលរបស់វេទនាខាងលើហ្នឹងហើយយក4ដែលយើងនិយាយគ្នាមានការយល់ថាវេទនាជាយើងជាដើមយើងនៅក្នុងវេទនាវេទនាជាយើងឯហ្នឹងយកទៅគុណទាំង18ទៅបានទៅជាវេទនា72អញ្ចឹងប្រកាន់សកាយតិដ្ឋិប្រកាន់នៅក្នុងវេទនាមាន72នៅក្នុងរូបខណ្ឌមាន112តោះនេះញាតិញោមតោះអ្នកគ្នាតោះនេះទៀតហ្នឹងអញ្ចឹងមិនតាន់ទេអស់អីហើយញាតិញោមមានអីសួរទេអង្គព្រះអង្គគ្រូកណាសំសួរមួយទៀតអើវេទនា6ហ្នឹងបូកសម្ផស្សមួយទៀតទេបងគ្រូសម្ផស្សសម្ផស្សមែនញោមសម្ផស្សវេទនាមួយទៀតអីហ្នឹងវេទនា6បូកអីមួយចូលទៀត5មនោសម្ផស្សបាទចក្ខុសម្ផស្សសោតសម្ផស្សខេណសម្ផស្សជីវហាសម្ផស្សកាយសម្ផស្សនិងមនោសម្ផស្សមិនមែនហតិយសម្ផស្សទេមនោសម្ផស្សអញ្ចឹង6ហ្នឹងកើតឡើងនឹងមានវេទនា3ហ្នឹងគ្រប់មួយហ្នឹងអាចបានទាំងវេទនាទាំង3ហ្នឹងមកគាត់និយាយពីអញ្ចឹងបើអញ្ចឹងអា5នោះផ្សេងប៉ុណ្ណឹងតែ6ក្នុងបន្ទោតផ្សេងហ្នឹងហើយ6ហ្នឹងវាចែកការសាយរំតាមទ្វារក្នុងបន្ទោតមានលើកសម្ដែងមកតែក្នុងអវិធម្មក៏មានគាត់ណាយើងរៀនតាមដល់ប៉ុណ្្នឹងហើយទុកចែកតែចឹងចាប់ប៉ុណ្ណឹងឯងញាតិញោមណាជួបគ្នាសម្រាប់ថ្នាក់ថ្មីនេះគឺយើងជួបគ្នាថ្ងៃច័ន្ទសប្តាហ៍ក្រោយនឹងសិក្សាអំពីសកាយតិដ្ឋិជាបន្តឥឡូវនេះសំគាល់ដល់នៅពេលវេលាប៉ុណ្ណឹងចុះញាតិញោមលោកលោកខ្វះខាតសូមអធិស្ឋានពីចំណុចនេះត្រង់ណាចុងក្រោយសូមប្រគេននិងជូនបងញាតិញោមទាំងអស់គ្នាសូមអនុមោទនាសូមថ្វាយបង្គំលានិងសូមចម្រើនពរលាសាធុសាធុទេ